មែនតើអូវញ៉ាំសាច់វ៉ាវអូវ៉ាវ good yeah សាច់អូរនេះសាមសាជួយយ៉ាអូអត់ទៅណែកែងគុំសាច់ហាត់នៅខ្មែរយើងតែបាយអត់ទៅសាច់អូមែនតើនោះប៉ះណាគេប៉ះណាគេប៉ះសុខសវណ្ណសុខសវណ្ណត្រូវប៉ះគាត់ទេបាទត្រូវមួយដងឆ្នាំឆ្នាំម្ដងអ្ហាចាប់ប៉ះលើកនេះមិនដែរមើលទៅមិនខំច្រើននេះបាទឆ្នាំវាយទៅដល់អឺវាយដល់មកចាំមកណៃថាសុខសវណ្ណគេសុំយើងសង្កសឹកអ្ហាប៉ះសុខសវណ្ណទៅអត់បាទមិនដឹងទៀតអ្ហាដល់លោហើយណាហើយអ្ហ៎ឯកែគាត់ចេះខ្មែរច្រើនបាទគូនអូខេអឺតើនេះទៀតអូខេប្រគត់ក្រោយសុំអើខ្ញុំវាយបរទេសចង់វាយបរទេសអូចង់វាយបរទេសចង់ប៉ះខ្មែរទេអត់ចង់ប៉ះខ្មែរព្រោះអត់ចង់ធ្វើឲ្យខ្មែរយ៉ាងឈឺអូបាទបាទចង់វាយបរទេសអូខេបាទអរគុណឡែកកែគាត់ចង់ប៉ះបរទេសវិញឬចង់ប៉ះខ្មែរបងប្អូននេះតោះមកសាវគីរូអូខេយ៉ាតោះថាទីគូនៅសុទីបាក់ដាក់រុទីអាហេឡូចេញស្កាមពីប្រកបណាឡូបាទពួកនៅស្ថានីយ៍ទូទាត់ថតកម្មវិធីម៉ាទ្រីតនិងកម្មវិធីម៉ាហ្វាយថ្ងៃអាទិត្យនេះបាទរុទីសាប៉ះឡាអាយនេះមានពីរសាវៀនបាទកម្មវិធីមុនម៉ាទ្រីតគុណខ្មែរ Grand Fire និង Mafia Cambodiaបានស្ថានីយ៍ទូទាត់ឡូកឡាកោពង្គូលគីឡូបាត់ខ្លាំងគីឡូហើយនេះគឺໄຟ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 អូខេយ៉ាយ៉ាគូអូខេ
Oh. Wow, good. Yeah. Sạch o luôn đi. Sao mà sao. Trời ạ. Oh, anh tâm. Nè, cái cũng sạch tắt nước mà dương mà. Đây, quay auto. Sạch o mà tên luôn. Thank you.